ក្លឹបបាត់តកំភ្លើងធំអាសណាល់នឹងព្យាយាមចុះទៅលេខខាតទៅលើម៉ាកូរ៉ាវតប្រសិនបើខ្សែប្រយុទ្ធរូបនេះមានបំណងចង់ចាក់ចិញពីក្លឹបបាត់ត Manchester United ក <sedastep noise> ្លឹបបាត់តកំភ្លើងធំអាសណាល់ត្រូវបាននិយាយកថាគំ pon តាមដានយ៉ាងយកចិត្តទុកដាក់ទៅលើស្ថានភាពរបស់ម៉ាកូរ៉ាវតជាមួយនឹងក្លឹបបាត់ត Beasley ក្រុម Manchester United ក្លឹបអតិតកម្ពលភ្លើងធំត្រូវបានគេដឹងថាកំពុងពិចារណាទៅលើលទ្ធភាពដែលអាចចុះទៅលេខាធិការទៅលើកល ਾਕ ូខ្សែប្រយុទ្ធសិង្ជិតអង់គ្លេសរុំនេះនេះរកដែកដៅខាងមុខ ជិនណមិញមករ៉ាវ៉ូតគឺជាកីឡាករដែលប្រុសចូលជាទីណាល់យុវជនរបស់ Manchester United តតែម្ដងកាឡាកូវ័យ26ឆ្នាំរបបនេះមានទម្រង់លេងមិនសិចឆ្លងប៉ុណ្ណោះនៅលើដែកកាលឆ្នាំ2023 2024នេះដែលគេអាចសម្បត្តិចុទីបានត្រឹមតែ4គ្រាប់និងអេតស៊ីបាន6លើកតែប៉ុណ្ណោះក្នុងការបង្ហាញខ្លួនចំនួន26ប្រកួត ទូចជាអ្នកក្តោននៅប៉ុន្មានថ្ងៃចុងក្រោយនេះអនាគតរបស់ Marco Rafoud ជាមួយក្លឹប Manchester United កំពុងត្រូវបានគេលើកយកមកເວញញឹកខណៈដែលគេទៀតតែមានរឿងរកម្មរកុសជាមួយក្លឹបពីពពន្ធនឹកខ្សែប្រយុទ្ធរូបនេះបានចូលកំសាន្តនៅក្លឹបឫត្រីក្នុងទីក្រុង Belfast ហើយថ្ងៃបន្ទាប់បានសុំច្បាប់មិនមកវឹកហាត់ដោយក៏ថាមានបញ្ហាសុខភាពក្លឹបបិស័យក្រុម Manchester United ត្រូវបានគេអាងថាมันមានចេតនាចង់លួច Marco Rafoud ដែលជាកីឡាករដ៏មានទេពកោសលរបស់ក្លឹបនោះឡើយ ពន្តែបើយោងតាមរបាយការណ៍ពី Football Insider បានឲ្យដឹងថាក្លឹបបាតុតកាំភ្លើងធំអាសណាល់កំពុងតាមដានអំពីស្ថានភាពនៃការឡើងរវាងក្លឹបនិងកីឡាកររូបនេះពួកគេមានលទ្ធភាពឲ្យតមយកកីឡាករឆ្នើមរូបនេះមកកាន់តឹក The Emirates Stadium បានប្រសិនបើបាម៉ាកូរ៉ាវតចិច្ចពីក្លឹបបច្ចុប្បន្នរបស់ខ្លួនក្លឹបបាតុតបាយិនមនិចបានប្រកាសអំពីការចော့តិលេខាទៅលើកីឡាករខ្សែប្រយុទ្ធល្បីឈ្មោះរបស់ក្លឹបបាតុតក្រាណាដា នៅមុនពេលទីផ្សារដោតកីឡាកូននៃខ្សែម៉េក្រាដើមឆ្នាំនេះបានបាត់ទ្វារក្លឹបយករបស់ប្រទេសអាឡាបង Bayern Munich បានប្រកាសអំពីការចុះទៅលិខាបានសម្្រេចទៅលើកីឡាករដូចមានទេពកុសលមួយរូបពីទឹកដីអេស្ប៉ាញនោះគឺខ្សែប្រយុទ្ធស្លាប Brand Zaragoza ដែលជាកីឡាកររបស់ក្លឹប Atletico Granada ដំបងឡៃកីឡាករឆ្នាំមករបំនេះត្រូវបានគិតថានឹងទៅចូលរួមជាមួយនឹងបាយឺនមនិចនៅລະດកដៅឆ្នាំ2024ពលគឺនឹងចុងបញ្ចប់នៅລະດកាលនេះប៉ុន្តែដោយសារភាពបន្ទន់របស់បាយឺនមនិចពួកគេបានសម្រេចចិត្តនឹងយកកីឡាករសញ្ជាតិអាល្លឺម៉ង់នៅពាកកណាລະດកាលនេះតែម្ដងដល់ឡៃចាប់ពីពេលនេះរហូតដល់ចុងបញ្ចប់នៅລະດកាល Brian Zaragoza គឺជាកីឡាករដែលស្ថិតនៅក្នុងលក្ខណ្ឌខ្ចីជើងពីក្លឹប Atlético Granada តែបន្ទាប់ពីចប់ລະດកាលនេះទៅគេនឹងខ្លាំងទៅជាកីឡាករពេញសិទ្ធិរបស់បាយឺនមនិចជាមួយនឹងក ontra ដែលមានស រហូតដល់ថ្ងៃទី30ខែមីធុនាឆ្នាំ2029កីប ба ណឹងថាតម្លៃខ្លួននេះក៏ចុះតម្លៃខាតតម្លៃក្លាโกប្រាយែនសារាហ្គូសាក៏មានចំនួនប្រមាណ13លានអឺរ៉ូក្លាโกខ្សែប្រយុទ្ធស្លាបជស៊ីលីងការដរស្័តអ ნდა តអាចិបាល់ទាត់របស់ខ្លួនមកដល់តំបន់អាស៊ីពលគឺមកចូលរួមជាមួយនឹងក្លឹបបាល់ទាត់នៅលីកកម្ពុលរបស់ប្រទេសកូរ៉េខាងត្បូង គូខ្សែប្រយុទ្ធស្លាប់ជីស៊ីលីងការដែលជាអតីតកីឡាករដ៏មានទេពកោសល្យមួយរូបរបស់ Manchester United បានជ្រើសរើសជម្រើសឲកផ្ញើផ្អើលនៅមិនត្រូវបានគេរំពឹងទុកជំនួសឡើយដែលគេបានសម្រេចចិត្តមកចូលរួមជាមួយនឹងក្លឹបបតតនៅប្រទេសកូរ៉េខាងត្បូងនោះគឺ SC Seoul <coughs> នេះបើជូនទៅតាមរបាយការណ៍របស់ Sky Sport បានចុះផ្សាយ បីជុំទៅតាមប្រភពច្បាស់ការមួយបានឲ្យដឹងថាកីឡាករសញ្ជាតិអង់គ្លេសរូបនេះបានជាត្រដកកិច្ចព្រមព្រៀងទៅលើលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយសពលភាពក ontract រយៈពេល2ឆ្នាំជាមួយក្លឹប Watford FC Seoul ទន្ទឹមនឹងនេះផងដែរជីស៊ីលីនការតក៏ត្រូវបានគេដឹងថាមានការពេញចិត្តលើអវ័យដែលជាជំនឿក្នុងការចូលរួមជាមួយនឹងក្លឹបដែលស្ថិតនៅក្នុងលីកកំពូលរបស់ប្រទេសកូរ៉េខាងត្បូងមួយនេះផងដែរគួរឲ្យដឹងព្រែកថាជីស៊ីលីនការគេមិនមានក្លឹបលេងតាំងពីកម្រិតក្តៅឆ្នាំមុនមកម្លេះបន្ទាប់ពីគេបានចាកចេញពីក្លឹប Watford Nottingham Forest ចាប់តាំងពីពេលនោះមកគេ ត្រូវបានផ្សព្វផ្សាយពីក្នុងក្លឹបបាល់ទាត់ជើងមិនតែមិនមានមិនតែមិនមានកិច្ចប្រឹងប្រែងណាមួយបានកើតឡើងនោះទេកីឡាករវ័យ31ឆ្នាំរូបនេះតែងតែបងហៅវីដេអូអំពីការបខាត់ដោយខ្លួនឯងកាលពីមួយរយៈពេលមុនគេបានຕົកតុងទៅកាន់ក្លឹបមជ្ឈិងអេករបស់ប្រទេសអេស្ប៉ាញ AC បាសេឡូណាផងដែរប៉ុន្តែពួកគេបានបដិសេធមិនចោះទៅលេខកាតទៅលេខកីឡាករសេចក្តីអង្គលិនឡោយ